ขมัดส้มจุ่มรีบสู้ดอกปกใหม่บองปลุงที่ลูกตาหนังปรีมาตึงอ๋อได้ใต้ใต้ในยมตามดานสำหรับปรมินหนึ่งจุ่มในดังเซมเซมตามสังคมยูทูบจิตติกรบหนึ่งจิตติเมตรัยขนมกระดาบเวลีในได้ชมบัดมินอัดบอดปรมินมุ้ยได้มินจำลองจึงถามมาได้กึศแต่ลุยตื้อบองปลอกเตียงโมตรอมเหมือนบ้านสกจัดฟื้นดำใบโอนแบบนี้ក្រោយពីម្ដាយរបស់តារាសម្ដែងទាំងមោសម្រាប់ចិត្តជ្រឹះរឹះលុយដោយមិនតាមរកយុត្តិធម៌ឲ្យកូនស្រីរបស់ខ្លួនបានធ្វើឲ្យមហាជនខឹងសម្បានិងអស់សង្ឃឹមយ៉ាងខ្លាំងមិនមែនមានតែមហាជននោះទេដែលខឹងសូម្បីតែបងប្រុសបង្កើតក៏មានការខកចិត្តតទៅកាន់ម្ដាយដូចគ្នាដែលមិនគួរណាមើលឃើញតែលុយនោះទេយោងតាមប្រពုពលរមៀនបានឲ្យដឹងថាបងប្រុសរបស់ទាំងមោបានទៅជួបមេធាវីដើម្បីសហការបន្តស្វែងរកយុត្តិធម៌ឲ្យប្អូនស្រីខ្លួនដល់ទីបញ្ចប់នៅក្នុងនោះមេធាវីបានបង្ហោះនៅលើបណ្ដាញសង្គមថាទោះបីជាម្ដាយទាំងមោមិនខ្វល់នឹងមូលហេតុនៃការស្លាប់របស់កូនស្រីក៏ដោយតែថ្ងៃនេះបងប្រុសរបស់ប្អូនទាំងមោដែលជាជនរងគ្រោះម្នាក់មិនអាចទ្រាំបានទេលោកបានសុំចូលរួមជាមួយខ្ញុំដែលជាមេធាវីដើម្បីស្វែងរកមូលហេតុនៃការស្លាប់របស់ប្អូនស្រីថ្ងៃស្អែកម៉ោង9ព្រឹកបងប្រុសនិងខ្ញុំនឹងទៅជួបប៉ូលីសដើម្បីសាកសួរពីសំណុំរឿងក្តីនឹងពិនិត្យមើលបញ្ហាដែលមានការសង្ស័យលើកពីនោះលោកមេធាវីថែមទាំងបានសរសេរសម្ដីរបស់បងប្រុសទាំងមោថាខ្លួនមិនខ្វល់រឿងលុយកាក់នោះទេខ្លួនចង់ធ្វើដើម្បីប្អូនស្រីជាលើកចុងក្រោយហើយក៏តស៊ូក្តីជាមួយគ្នាមេធាវីយោងទៅតាមសម្ដីនេះបានធ្វើឲ្យមហាជនជាច្រើនកោតសរសើរទឹកចិត្តបងប្រុសនិងគាំទ្របន្តស៊ើបរកយុត្តិធម៌ជូនទាំងមកបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា